ដែលជាគេដំណើរនៅសេសសល់ពីលោកគ្រីសម្បត្តិបុរសដែលធ្លាប់មានប្រជាប្រិយភាពម្នាក់នេះពិតមែនហើយគឺគ្មាននរណាម្នាក់នៅជុំវិញខ្លួនរបស់គាត់អ្នកដែលធ្លាប់ស្គាល់គាត់អាចរកកំហុសរបស់គាត់មកលិទ្ធត្រដាងនៅពេលនេះបានទេក៏ប៉ុន្តែដំបូន្មាននិងការបដិញ្ញាចិត្តភាពរឹងមាំមិត្តភាពភាពកក់ក្តៅដែលគាត់បានផ្ដល់ដល់ក្រុមគ្រួសារនិងមនុស្សជំនាន់ក្រោយទើបបានជាគេដំណើរពិតប្រាកដ មកពីឃុំក្រោលគោស្រុកស្វាយជ្រុំខេត្តស្វាយរៀងលោកគ្រីសម្បត្តិបានបណ្ដុះខ្លួនឯងឲ្យក្លាយទៅជាបញ្ញាជនដ៏គំរូម្នាក់ប្រកបទៅដោយភាពល្បីល្បាញនិងការគោរពពីមជ្ឈដ្ឋាននៅខាងក្រៅខ្លួនរបស់គាត់ក៏ប៉ុន្តែគំរូល្អរបស់គាត់បានបញ្ចប់នៅពេលដែលលោកបានលាចាកលោកនៅអាយុ47ឆ្នាំកាលពីយប់ថ្ងៃទី11ខែឧសភាឆ្នាំ2011នៅមន្ទីរពេទ្យកាលាម៉ែតក្រុងភ្នំពេញដោយសារជំងឺលើសឈាម នៅក្នុងពិធីបុណ្យក្នុងគេហដ្ឋានរបស់លោកភាពក្រៀមក្រំបានសម្ដែងចេញពីទឹកមុខគ្រប់គ្រប់គ្នាលោកគ្រីសំណាងអតីតស្នងការប៉ូលីសខេត្តមណ្ឌលគិរីបានយំអណ្ដើតអណ្ដកនៅពេលដែលលោករំលឹកអំពីអនុស្សាវរីយ៍ជាមួយប្អូនប្រុសបង្កើតរបស់លោកធ្លាប់ក្មេងមួយគ្នាណាគាត់ដល់ម្ចាស់មកយើងនៅជាមួយគ្នាទៀតណាអ្វីដែលពលពតសំឡាប់ហើយឲ្យមកប្អូនទៅទាំងអស់តែយើងបានរស់ លោករីសម្បត្តិមានបងប្អូនចំនួន 6 នាក់គឺសុទ្ធតែប្រុសគាត់គឺជាកូនទី 5 ឪពុករបស់គាត់ដែលជាអតីតមេឃុំម្នាក់នៅក្នុងខេត្តស្វាយរៀងត្រូវពួកខ្មែរក្រហមសម្លាប់ចោលជាមួយនឹងម្តាយរបស់គាត់លោករីសម្បត្តិបានសង្វាតរៀនសូត្រដោយខ្លួនឯងហើយបានទទួលអាហារូបករណ៍ ទៅសិក្សានៅប្រទេសឥណ្ឌានៅទសវត្សឆ្នាំ1950ផ្នែកកសិកម្មគឺនៅទីនោះហើយដែលលោកចាប់អារម្មណ៍នៅក្នុងវិស័យសារព័ត៌មានហើយលោកក៏បានប្រឹងប្រែងស្វែងសិក្សាទៅលើវិស័យសារព័ត៌មាននេះលោករីសម្បត្តិបានចូលបម្រើការជាអ្នកយកព័ត៌មានឲ្យទីភ្នាក់ងារសារព័ត៌មានបារាំង AFP នៅឆ្នាំ 1961ក្រោយពីទទួលសញ្ញាបត្រអនុបណ្ឌិតផ្នែកសារព័ត៌មាននៅសាកលវិទ្យាល័យ Columbia របស់សហរដ្ឋអាមេរិក លោករីសម្បត្តិបានក្លាយទៅជាគ្រូបង្រៀនផ្នែកវិជ្ជាជីវៈសារព័ត៌មាននៅឆ្នាំ 2004 រហូតមកទល់ថ្ងៃមរណភាពវ័យក្មេងរបស់លោកលោកទៀងសុភវិជ្ជាប្រធានស្តីទីនៃសាខាឡាយប្រព័ន្ធផ្សព្វផ្សាយនិងសារគមនាគមន៍នៃសាកលវិទ្យាល័យភូមិមិនភ្នំពេញមានប្រសាសន៍ដោយទឹកភ្នែករលីងរលងនៅពេលខ្លះ ថាលោករីសម្បត្តិគឺជាអតីតគ្រូបង្រៀនដ៏ល្អម្នាក់ដ៏កម្ររកបានយើងពិបាករកគ្រូណាមួយចំនួនគាត់ហើយពួកបាការពួកគាត់ជំនួយពុពេញតែបទពិសោធន៍ចំណេះដឹងហើយនឹងយកចិត្តទុកដាក់ក្នុងការបរៀនស្រឡាញ់សិស្សហើយយកមានថាចង់ឲ្យសិស្សចេះប្រកបរយៈពេល 7 ឆ្នាំ លោករីសម្បត្តិបានចូលរួមបណ្ដុះបណ្ដាលនិស្សិតផ្នែកវិជ្ជាជីវៈសារព័ត៌មានប្រមាណជាជាង 200 នាក់អតីតនិស្សិតរបស់លោកមួយចំនួនបានបំពេញការងារជាអ្នកយកព័ត៌មានអតីតនិស្សិតរបស់លោកចំនួន 4 រូបកំពុងធ្វើជាសាស្ត្រាចារ្យជំនួយផ្នែកវិជ្ជាជីវៈសារព័ត៌មាននេះនៅក្នុងពេលបច្ចុប្បន្នលោកទូយិនមូនីបច្ចុប្បន្នជាសាស្ត្រាចារ្យជំនួយម្នាក់កំពុងឈរនៅលើផ្លូវដើរចូលអគារសិក្សាមួយកន្លែងដែលលោករីសម្បត្តិធ្លាប់ដើរឆ្លងកាត់នៅទីនេះហើយគាត់ជាអ្នកដែល មានណាកំណើតមកស្រែចំការដូចគ្នាហើយគាត់តស៊ូហើយគាត់ប្រាប់ថាមនីទៅខំហ៊ានដើម្បីអនាគតហើយយើងខំខ្ញុំខ្ញុំពោះខ្ញុំតើគឺខ្ញុំតែងតែយកទូយកអ្វីដែលគាត់ទូមាននឹងយកមកអនុវត្តជានិច្ចបាទលោករីសម្បត្តិក្លាយជាមន្ត្រីអ្នកនាំពាក្យសាលាក្តីខ្មែរក្រហមបន្ទាប់ពីលោកក្លាយជាសាស្ត្រាចារ្យផ្នែកសារព័ត៌មានរួចក្រោយមកទៀតលោកបានឡើងតំណែងជាប្រធានផ្នែកកិច្ចការសាធារណៈនៃសាលាក្តីនេះទូនីទីនេះគឺជាសម្ពាធ
អតីតអ្នកកាសែតដ៏ល្បីល្បាញនិងជាអ្នកប្រឡូកនៅក្នុងការងារជាមួយលោករីសសម្បត្តិយ៉ាងជិតស្និទ្ធនៅក្នុងទស្សវត្សរ៍ដើមឆ្នាំ1960គាត់ចូលចិត្តចែករំលែកនៅអ្វីដែលគាត់ដឹងគាត់ចេះទៅដល់អ្នកជំនាន់ថ្មីដែលចង់ចូលប្រឡូកនៅក្នុងវិស័យនេះហើយក៏ជាមនុស្សគំរូម្នាក់សម្រាប់ជំនាន់ក្រោយនៅក្នុងវិស័យសារព័ត៌មាននេះឯងសាលាក្តីខ្មែរក្រហមសមាគមជនរងគ្រោះដោយរបបខ្មែរក្រហម លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានចេញសេចក្តីរំលែកទុកចំពោះមរណភាពរបស់លោករីសសម្បត្តិនៅពេលនេះមានតែភរិយារបស់លោកគឺលោកស្រីឈុយចន្ទធីនិងកូនចំនួន3នាក់ដែលជាអ្នកគ្រប់គ្រងគ្រួសារបន្តទៀតពីទីក្រុងភ្នំពេញខ្ញុំគង់សុថានរិទ្ធ VOA សំឡេងសហរដ្ឋអាមេរិក